អ្នកគ្នាខ្ញុំសូមសួរអ្នកមួយចំនួនដែល comment ថាខ្ញុំម៉ូតមកដូចអាប៉ែនេះម៉ូតសុទ្ធថាវាមិនដែលទឹកដៃណាអញ្ចឹងឯងសង្ឃថាទុំចេះលេងហ្គេមសើមមួយថ្ងៃមិនមែនក៏មិនអា style XM8 ហក់បាញ់ក្បាលសុទ្ធហ្នឹងគេមានតាំង2020 21 22មកតាមិនបានខ្ញុំបើក comment លើកណាឃើញតែពាក្យថា MOB MOB អញ្ចឹងខ្ញុំធុញណាយីមែនតាឥឡូវថ្ងៃនេះខ្ញុំមកប្រាប់ទាំងអស់គ្នាឲ្យដឹងឲ្យរបៀបបាញ់ក្បាលអញ្ចឹងណាកុំឲ្យ comment ម៉ូតទៀតខ្ញុំហត់ណាយីមែននេះដូចកន្លែងនេះខ្ញុំយកធ្វើឧទាហរណ៍ឲ្យមើលនេះជំរឿជប់ខ្ញុំបញ្ឆោតឲ្យប៉ែនេះបាញ់ខ្ញុំមុនណាជប់កុំតើបាញ់គេនេះកុំឃើញគេរត់អញ្ចឹងកុំបាញ់គេចាំគេបាញ់យើងមុននេះគេពេលគេបាញ់យើងមុនយើងហក់បាញ់គឺក្បាលសុទ្ធយកមកលក្ខណៈថាកុំតណាបាញ់គេចាំឲ្យគេបាញ់មកយើងឬក៏ពេលគេឈរមកកន្លែងណាគឺហក់បាញ់ក្បាល100%ហ្មងនេះដូចតា UMP ដែរនេះជំរឿចូលមកបែបនឹងបាញ់ខ្ញុំនេះបាញ់ហក់បាញ់ភ្លាមឃើញក្បាលសុទ្ធហ្នឹងហើយអញ្ចឹងខ្ញុំសង្ឃឹមថាខ្ញុំចាប់ពីពេលនេះទៅលែងមាន comment ថា MOB ទៀតខ្ញុំហត់ហើយយីមែនបើគ្នាយើង comment លេងសើចខ្ញុំមើលដឹងតែអ្នកផ្សេងគាត់មិនមែនលេងសើចគាត់ជេរខ្ញុំយកបណ្ដោយអញ្ចឹងមិនខ្ញុំធុញហ្មងហើយខ្ញុំសង្ឃឹមថាមើលវីដេអូហ្នឹងហើយយល់ហើយកុំលក្ខណៈថាលក្ខណៈកុំធ្វើដូចបណ្ឌិត Free Fire ពេកនេះមើលទៀតមើលឆ្អែតមើលខ្ញុំបាញ់គេអត់យល់នៅប៉ុណ្ណឹងហើយបើអត់អេបើនៅឆ្ងល់កន្លែងណាទៀតចាំ comment មកចាំខ្ញុំប្រាប់ទៀតហើយវីដេអូហ្នឹងក៏មានប៉ុណ្ដែរអ្នកគ្នាខ្ញុំរឿងមូម៉ៅទៀតអីដោយសារតែថ្ងៃមិញមានរឿងអីចូល TikTok មកបើ comment មកឃើញតែ comment ចឹងចឹងទៀតកាន់តែខឹងទៀតហើយបើតែគ្នាចង់ដាក់ដុំ QQ ដែលមានតម្លៃសមរម្យអីកុំភ្លេចកន្លែងបងមាជិកាចាំជួបគ្នាវីដេអូក្រោយ bye bye.